លក់មកប្រាំងជិះម៉ូតូដេកលក់ សើសើបង សើសើដែរណាគ្រូសុំឡានពេទ្យលឿនតិចមកបងគាត់របួសធ្ងន់ណាស់បងបាទបងបាទអូយញាប់ពេញខ្លួនអត់ហើយអង្គុយតិចសិនបានទេអង្គុយសិនបានទេអង្គុយរៀបដីសិនណាបើសិនជានេះហ่ะអង្គុយឲ្យនេះសិនឲ្យស្រួលសិនពេលហ្នឹងឯងមកពីណាដែរចូលមកពីស្វៀនណាពេលហ្នឹងមិនបានបុក pass app ពីក្រោយហ្នឹង អើលក់អើសម្រាប់លក់អត់ទាំង ហើយមានផឹកស្រាផឹកអីហ៎ ខ្ញុំខត់បង ហ៎ ខ្ញុំខត់ ចេញមកពីផឹក ក្លាប់ អូចេញមកពីក្លឹបហើយបើកលបឿនប៉ុណ្ណាទៅបានបុក ដែរ យឺតដែរណាឥឡូវឯងអង្គុយសម្រួលសិនជួនឯងជួយមើលគាត់តិចសិនឯងអង្គុយឲ្យស្រួលហ៎កុំនេះហ៎ឯងត្រូវកន្លែងណាខ្លះអូអូកំប៉ះកំប៉ះកំប៉ះគាត់ត្រូវរបួសធ្ងន់នឹងពីរអ្នកតែម្ដងប្រិមិត្តតែយុវជនម្នាក់នេះគាត់អាចអង្គុយអាចនៅនិយាយបានណាតែម្នាក់ទៀតបាទដេកស្ប៉ាពេលប្រិមិត្តបាទយើងរងចាំឡានពេទ្យសិនបាទប្រិមិត្តករណីគ្រោះថ្នាក់ចរាចរណ៍យុវជន2នាក់បាទយើងឃើញស្ថានភាពក៏ដូចជាព័ត៌មានបឋមហ្នឹងគឺបុក pass app ពីក្រោយឥឡូវនេះគឺរងរបួសធ្ងន់មែនតើយើងរងចាំឡានពេទ្យដើម្បីធ្វើការសង្គ្រោះបាទពួកគាត់ផងដែរប្រិមិត្តគឺឃើញថាយុវជនម្នាក់បាទរងរបួសធ្ងន់បាទហើយម្នាក់ទៀតបាទក៏ត្រូវរៀងគួរសមដែរប្រិមិត្តអូនពេលហ្នឹងអូញាប់ពេញខ្លួនអត់ហើយអង្គុយតិចសិនបានទេអង្គុយសិនបានទេអង្គុយរៀបដីសិនណាបើសិនជានេះហ่ะអង្គុយឲ្យនេះសិនឲ្យស្រួលសិនពេលហ្នឹងឯងមកពីណាដែរ មកលើបង ចូលមកពីស្វៀនណា បាទ ពេលហ្នឹងមិនបានបុក pass app ពីក្រោយហ្នឹង អើលក់អើសម្រាប់លក់អត់ទាំង លក់មកប្រាំង បាទ ជិះម៉ូតូដេកលក់ សើសើបង សើសើដែរណាឥឡូវនេះ ជីស្បិតតែតែខ្លោចជាតិអី ជិះយឺតយឺតដែរទេ បាទតែខ្លោចជាតិហ្នឹង ហើយមានផឹកស្រាផឹកអីហ៎ ខ្ញុំខត់បង ហ៎ ខ្ញុំខត់ ចេញមកពីផឹក ខ្ញុំក្លាប់ អូចេញមកពីក្លឹបហើយបើកលបឿនប៉ុណ្ណាទៅបានបុក យឺតដែរ យឺតយឺតដែរណាឥឡូវឯងអង្គុយសម្រួលសិនជួនឯងជួយមើលគាត់តិចសិនឯងអង្គុយឲ្យស្រួលហ៎កុំនេះហ៎ឯងត្រូវកន្លែងណាខ្លះអូអូកំប៉ះកំប៉ះកំប៉ះគាត់ត្រូវរបួសធ្ងន់នឹងពីរអ្នកតែម្ដងប្រិមិត្តតែយុវជនម្នាក់នេះគាត់អាចអង្គុយអាចនៅនិយាយបានណាតែម្នាក់ទៀតបាទដេកស្ប៉ាពេលប្រិមិត្តបាទយើងរងចាំឡានពេទ្យសិនប្រិមិត្តហើយបាទតែចេញពីក្លឹបមកបាទក៏មកបុកជាមួយនឹង pass app ពីក្រោយបណ្ដាលឲ្យរងរបួសទាំងពីរនាក់តែម្ដងប្រិមិត្តយើងឃើញស្ថានភាពម៉ូតូរបស់គាត់ណែខាងមុខឲ្យប្រិមិត្តគឺថាផ្នែកខាងមុខហ្នឹងគឺបាទខ្ទេចផ្នែកខាងមុខណាប្រិមិត្តឃើញជាក់ស្ដែងហ្នឹងគឺគាត់ថាជាយឺតយឺតទេប៉ុន្តែបុកដូចរៀងធ្ងន់ដែរបាទហើយជាក់ស្ដែងគឺណែកង់3បាទកុំងើបអូនកុំងើបកុំងើបកុំងើបអង្គុយសិនអូនឯងវិលពេញអូនឯងត្រូវក្បាលធ្ងន់ដែរតាជួយមើលគាត់ទេជួយមើលគាត់តិចអង្គុយសិនអង្គុយសិនអង្គុយសិនបាទណែកង់3ប្រិមិត្តបាទផ្នែកខាងក្រោយហ្នឹងគឺថាកាពៀតចូលគ្នាតែម្ដងហើយយើងមិនថាស្ថានភាពគាត់បើកបរមិនទេបងម្ចាស់កង់3បងអីសុំសួរមកបន្តិចមកបងពេលហ្នឹងគាត់បើកលឿនទេបងយូរជន់ពីណា លឿនពីក្រោយមក លឿនណាស់ពេលហ្នឹងបងបងបត់មកពីណា មានបាត់ហ្នឹងជីត្រង់មកណា ជីត្រង់ធម្មតាទេ បាទ មកដល់បុកផាំងហ្មង បុកផាំងមក អូអ៊ូបងត្រូវរបួសដែរ ត្រូវបុកមក បុកផ្នែកខាងមុខមកណា ខ្ញុំអោនបុកទៅពេចចឹង អូឥឡូវតាក់តងឡានពេទ្យអីបងអត់អីទេចាំមើលសមត្ថកិច្ចមកដល់សិនហើយបងជិះយឺតៗក៏លឿនទេជិះ ជីយឺតយឺតហ្នឹងជីទៅផ្ទះហើយណា ជិះទៅផ្ទះទេទៅចេញមកប្រយោគគ្នាឬមកក៏មិនបង អត់ទេរករកងងាយហើយ បាទឥឡូវជួបគ្រោះថ្នាក់ចរាចរណ៍អញ្ចឹងគិតមិននេះបាទឥឡូវគាត់របួសធ្ងន់នឹង2នាក់ហើយបាទរងចាំសមត្ថកិច្ចមកដល់សិនប្រិមិត្តបាទអរគុណបងអរគុណ បាទ បាទប្រិមិត្តតាមការបញ្ជាក់របស់បងកង់3ហ្នឹងគឺថាគាត់បើកយឺតយឺតទេតាមបណ្ដោយផ្លូវដូចគ្នាបាទគាត់ជិះមកបណ្ដោយផ្លូវចូលលើស្ពានមកហ្នឹងណាបាទផុតទៅលើស្ពានតិចមកបាទហើយយុវជនពីរនាក់មិនដឹងមិនថាគាត់មិនគាត់ចេញពីក្លឹបមកបាទបុក pass app ពីក្រោយបាទកពៀតចូលខាងក្នុងតែម្ដងហើយយុវជនម្នាក់គឺត្រូវរបួសខ្លាំងបាទម្នាក់ទៀតគឺមធ្យមទេប្រិមិត្តបាទឥឡូវរងចាំឡានពេទ្យសិនប្រិមិត្តហើយអញ្ចឹងបាទគ្រោះថ្នាក់ចរាចរណ៍ច្រើនណាស់ប្រិមិត្តឥឡូវនេះគឺរាល់ថ្ងៃតែម្ដងអញ្ចឹងប្រាំផ្ញើបងប្អូនយើងបាទមានការប្រុងប្រយ័ត្នបាទបើកបរហ្នឹងប្រុងប្រយ័ត្នទាំងអស់គ្នាកុំឲ្យមានការធ្វេសប្រហែសហើយឃើញថាយុវជនពីរនាក់ហ្នឹងគាត់ចេញមកពីក្លឹបទៀតមានផឹកស្រាផឹកអីចឹងទៅបាទបើកបរ សវឹងមានជាតិសវឹងក្នុងខ្លួន បាទអរគុណណាស់ប្រិមិត្តនេះគ្រាន់តែជាព័ត៌មានបឋមដែលខ្ញុំធ្វើការសាកសួរនៅទីតាំងកន្លែងកើតហេតុជាក់ស្ដែងតែប៉ុណ្ណឹងបាទយ៉ាងណាយ៉ាងណាយើងទប់ទូនាទីឲ្យអឺសមត្ថកិច្ចក៏ដូចជាឡានពេទ្យដើម្បីធ្វើការសង្គ្រោះបាទយុវជនទាំងពីរនាក់ផងដែរប្រិមិត្តករណីខាងលើនេះគឺកើតឡើងនៅវេលារំលងអត្រាឈានចូលថ្ងៃទី26ខែមិថុនាឆ្នាំ2026បាទនៅសង្កាត់កាកាបទី1ខណ្ឌពោធិ៍សែនជ័យរាជធានីភ្នំពេញបាទចុះទៅលើស្ពានដីហុយតិចណាប្រិមិត្តហើយឥឡូវយើងរងចាំឡានពេទ្យដើម្បីធ្វើការសង្គ្រោះពួកគាត់ទាំងពីរនាក់ក៏ដូចជារងចាំសមត្ថកិច្ចមកធ្វើការតាមផ្លូវច្បាប់អីផ្សេងៗផងដែរប្រិមិត្តបាទប៉ុន្តែម្ចាស់ប៉ាសេគាត់នៅនឹងអីដែរទេគាត់ត្រូវរបួសមកបន្តិចបាទតែធ្ងន់គុណយុវជនម្នាក់ផងដែរប្រិមិត្តបាទអញ្ចឹងបើកបរឲ្យមានការប្រុងប្រយ័ត្នទាំងអស់គ្នាបងប្អូនបាទស្វឹងសូមកុំបើកបរអរគុណ។